ៅរីកាលយើងទាំងអរុណីជុំគ្នាមកពីខែនីនីរួចជុំគ្នាជាគ្រួសារឃ្លាតឆ្ងាយពីពងម្ដាយនិងស្រែចំការដើម្បីមកសង្សារសាងអនាគតថ្មីរួមសុខរួមទុក្ខរួមរងដោយបងដោយប្អូនតែមួយចែងយកអាសាជួយមានទុំព្រួយក៏មិនភ័យខិតខំសង្សារទាំងប្រទាំងស្រីទោះជាពិបាកក្តីក៏នៅតស៊ូសូមព្រះលោកជួយតាមថែរក្សាមហាគ្រួសាររបស់យើងខ្ញុំឲ្យចេះរួមរួមគ្នាពេញជីវានសុំខំមេត្តាបងខំបងខំសាមគ្គីគ្នាអនុសាវរីមហាគ្រួសារដ៏ធំយើងអើយបំភ្លេចមិនបានឡើយគ្រួសារអើយចាំគ្រុំគ្រាមានពុកស្រឡាញ់បងប្អូនក្រុមគ្នាមានទាំងពងបូស្កូលោកជាគំរូដល់អមានទាំងពងបូស្កូ